Rum sol ori yang ku serang tai chan lo chan kom nen chi មិនយូប៉ុន្មានណរូបចូលរីអាយចិត្តលជីមិនចាំងឡើយចូលកូនប្រស្រ័យកំបំផ្លែងថតថ្លៃជាងពេជ្រនាំដល់ត្រៃមានរោគមានរោគអន់ស្រាសបាយកូនអើយព្រះតមិនចាញ់ឈឺបើកូនសច្ចរិតចិត្តកូនភ្លឺជីវិតត្រូវស្លាប់មករោគត្រូវជឿប៉ុន្តែចិត្តភ្លឺភ្លឺខ្លាំងជាងសរិយាភ្លឺដោយបញ្ញាចិត្តទុំយ៉ាងជឿស្លាប់ព្រងក្តីស្នា